រដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី1បានផ្ដាល់ចេះលៀងដាច់ដល់ភូមិទាំង8ចំនួន16ខេស្មើនឹង256ដប់នៅវេលាម៉ោង10:00នាទីព្រឹកថ្ងៃសុក្រ4ខែបောက်ឆ្នាំឆ្នាំឆ្លូវត្រីស័កពុទ្ធស័កក្រាច2565ត្រូវនឹងថ្ងៃទី21ខែមករាឆ្នាំ2022នេះលោកស្រីសឹងមុំចៅសង្កាត់ស្ទឹងមានជ័យទី1បានអញ្ជើញសម្ដែងសម្មានិងបានផ្ដាល់ចេះលៀងដាច់ដល់ភូមិចំនួន8 ចំនួន16កេសស្មើនឹង256ដបដោយក្នុងមួយភូមិទទួលបាន2កេសស្មើនឹង32ដបសរុបទាំង8ភូមិស្មើនឹង256ដបក្នុងឱកាសនេះដែរលោកស្រីសឹងមុំចៅសង្កាត់បានលើកឡើងដែរថាថ្មីថ្មី COVID-19 បំផ្លាញថ្មីប្រភេទអូមីក្រុងបានឆ្លងចរក្នុងសហគមន៍ដោយជំនេះសូមកំពុងសន្ទាប់ធ្នាប់សង្កាត់ភូមិទាំង8បន្តយកចិត្តទុកដាក់ផ្សព្វផ្សាយនៅវិធានការសុខាភិបាល ជូនដល់បងប្អូនប្រជាពលរដ្ឋឲ្យបានទូលំទូលាយជាពិសេសត្រូវអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវវិធានការ3កំ3ការពារ។ទន្ទឹមនឹងនេះលោកស្រីចៅសង្កាត់បានបន្តទៀតដែរថាជ័យលៀងដៃដែលប្រគល់ជូនភូមិនារថ្ងៃនេះសូមភូមិទាំង8យកទៅចែកជូនដល់ប្រជាការពីប្រជាពលរដ្ឋដែលរស់នៅក្នុងមូលដ្ឋានដើម្បីការពារការបន្ធូរបន្ថយការឆ្លងរីតានៅជំងឺ Covid-19 ។